ដែលLet's go បញ្ហាបត់នេះសូមស្វាគមន៍អ្នកនរគ្នាមកកាន់ channel វីដេអូអាប់ដេតបាទវីដេអូក្នុងថ្ងៃនេះគឺបន្តនៅវីដេអូថ្ងៃមុនដែលមានបញ្ហាគឺកុំព្យូទ័រមួយគ្រឿងដែលខ្ញុំបានសួរបងប្អូនតែអត់ទាន់ឃើញមានបងប្អូនណាដែលអាចជួយឆ្លើយសំណួរខ្ញុំបញ្ហាកុំព្យូទ័រនៅតែបន្តបើកអត់ចេញអញ្ចឹងណាបងប្អូនសារវាចុចប៊ូតុង power ទៅវានៅតែអត់ដំណើរការវាឡើងតែមក flat ទៅវាបាត់ទៅវិញអញ្ចឹងណា power វាដាច់ទៅវិញអញ្ចឹងខ្ញុំមិនដឹងថាវាបញ្ហានេះវាកំហុសអីទៅច្បាស់លាស់ទេឥឡូវខ្ញុំចេញវីដេអូមួយទៀតដើម្បីសួរបញ្ជាក់ពីបងប្អូនបាទបន្តទៀតដោយសារតែឥឡូវខ្ញុំបានដោះបំបែកវាបតនេះជាបតរបស់វាខ្ញុំដោះចេញមកក្រៅអស់ហើយបាទណាខ្ញុំដោះចេញអស់ហើយចេញពីក្នុងខេសរបស់វាគឺយកចេញដើម្បីត្រួតពិនិត្យមើលរមានបញ្ហាឆ្លងបតឬក៏អីចំណុចណាមួយដែលខ្ញុំអាចដឹងអាចមើលឃើញអញ្ចឹងណាខ្ញុំក៏បានដោះដែរតែវានៅតែអត់មានដំណើរការដែរខ្ញុំប្រហែលវាចេញមកក្រៅអស់ហើយគឺនេះ power supply របស់វាគឺខ្ញុំបានតេស្តបាទតេស្តដូរហើយនៅតែតការអត់ចេញដំណើរការដែរហើយសូម្បីតែ CPU វានេះក៏ខ្ញុំបានផ្លាស់ប្ដូរដែរហ្នឹងហើយខ្ញុំបានផ្លាស់ប្ដូរ CPU ថ្មីដែរ CPU វិញខ្ញុំបានផ្លាស់ប្ដូរដែរតែនៅតែវាអត់ដំណើរការខ្ញុំសាកល្បងម្ដងទៀតមកហាងបងប្អូនមើលឡើងវិញហើយសូមបងប្អូនជួយទៅមើលថាតើគឺបញ្ហាអីគេដើម្បីឲ្យខ្ញុំដឹងដែរបងប្អូនហើយនេះវាការ power វាដើម្បីដើរចេញរបស់អាចទៅ connect ទៅខាងដើមវិញដែរដើម្បីតែតង់ទៀតគឺបងប្អូនមានការនេះអាចទៅ power ដែរតែ power ពីអត់ទេបានដាក់ពីចូលទេខ្ញុំតែបោះទៅRAM CPU ទេខ្ញុំដឹងថាវាមិនខ្ញុំដោតចូលហើយខ្ញុំមើលខ្ញុំដាក់ power ចូលទៅថាវាដំណើរការមិនទៀតបងប្អូនជួយមើលនឹងឥឡូវវាខ្ញុំដាក់លើង power ចូលហើយនេះអូខេអញ្ចឹងដូចដែលយើងបានឃើញមកច្រឡំមុនតាក្នុងដៃខ្ញុំគឺជាបតរបស់ដែល T3500 អូខេ T3500 ខ្ញុំប្រើរាល់ថ្ងៃបញ្ហាហ្នឹងខ្ញុំជួបដែរទៅមើលក្នុង support model មានពណ៌មានអាហ្នឹងវាមកពីមូលហេតុខ្សោយ power board ជាចំគឺខូច board និយាយចំទៅវាខ្សោយ power board អញ្ចឹងខ្ញុំសាកធ្វើតេស្តដូរទាំង RAM ដូរទាំង CPU ដូរនិយាយចំដូរមកចប់ដូចតែក្នុងវីដេអូនឹងគាត់និយាយអញ្ចឹងដំណោះស្រាយគឺដូរបតទៅដំណើរការវិញហើយធម្មតាខ្ញុំដំបូងខ្ញុំព្យាយាមដូរតេស្តដូរឲ្យគេឆែកមើលឲ្យតែវាអត់មានដំណោះស្រាយ
ចឹងទៅពេលខ្ញុំឆែកចូលមើលទៅវាពាក់ព័ន្ធជាមួយនឹង power board លើវាអត់គ្រប់ចឹងធ្វើឲ្យ board ខ្សោយពីចំទៅគឺខូច board តែម្ដងតើយើងដូរ board បាត់ដើរឥឡូវខ្ញុំដូរ board ហើយឥឡូវដើរវិញដំណើរការធម្មតាឥឡូវកំពុងតែធ្វើតេស្តវាដែរ តែមិនដូរបានរយៈពេលប្រហែលជាប្រហែលដូចជាមួយសប្តាហ៍ទេឥឡូវខ្ញុំធ្វើតេស្តជិតបានមួយអាទិត្យហើយសប្តាហ៍តែយើងដូរបតថ្មីប៉ុន្តែបតនៅឥឡូវវាអត់មានទេតែយើងកំងចេញពីក្រៅពិបាករកបតវាឥឡូវព្រោះអីវាម៉ាស៊ីនស៊េរីចាស់វាពិបាកយើងពិបាករកទាំងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេខ្ញុំឆែករកមើលទៅវាឃើញទៅក៏ជាបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបដែរអញ្ចឹងក៏ធ្វើវីដេអូនឹងឡើងទៅអរគុណច្រើនមានអីច្រើនមានប៉ុណ្្នឹងទេចម្លើយគឺមានប៉ុណ្្នឹងអញ្ចឹងកុំភ្លេចជួយ like និង subscribe channel ខ្ញុំម្នាក់មួយផងបាទសូមអរគុណបាយ